ជម្រាបសួរអ្នកស្វាគមន៍អនឡាញនាងមកកាន់ Channel YouTube Image TT នៅពេលនេះសូមជូននូវព័ត៌មានមួយដែលដាក់ចំណងជើងថាវ៉ាវស្មានតែនៅស្រុកគេក៏ពិតនៅស្រុកខ្មែរសោះក្នុងខេត្តបាត់ដំបងសួនផ្កាស្រស់ដ៏ស្រស់ស្អាតកំពុងតែត្រដាងខ្លួនឡើងហើយចាស់ចឹងកាលពីប៉ុន្មានម៉ោងមុននេះផងដែរយោងទៅតាមផេកផ្លូវការមួយដែលដាក់ឈ្មោះថា La Seven Fresh Flower Decor and Wholesale គឺបានបង្ហោះនៅរូបភាពចំនួនចា4សន្លឹកនិងបានរៀបរាប់យ៉ាងដូចនោះថាចំការផ្កា La Seven បើកឲ្យចូលថតរូបកំសាន្តនៅថ្ងៃ29ខែធ្នូនេះហើយចាស់ចឹងគឺបន្ទាប់ពីបានឃើញជាមួយនឹងរូបភាពទាំងអស់នេះហើយគឺធ្វើឲ្យគ្រប់គ្នាពិតជាលន់មាត់សរសើរជាមួយនឹងសម្រស់ដ៏ស្រស់ស្អាតក៏ដូចជាចាបបួលគ្នានឹងទៅលេងផងដែរចាហើយក៏សូមជម្រាបជូនផងដែរទីតាំងចារបស់ផ្កាដ៏ស្រស់ស្អាតនេះផងដែរចាតាមរយៈម្ចាស់ផេកដែលគាត់បានឆ្លើយតបទៅនឹង comment ចាដែលមានអ្នកសួរចាតាក់ទងទៅនឹងទីតាំងនៅឯណាដែរចាអញ្ចឹងគឺគាត់បានបាញ់ជាមួយនឹង GPS ឲ្យមើលណាចាទីតាំងហ្នឹងគឺនៅក្នុងខេត្តបាត់ដំបងចាអញ្ចឹងបើយើងមើលទៅតាមរូបភាពនេះផងដែរចាគឺនៅរង្វង់មូលដៃ8ហ្នឹងចាគឺតាមផ្លូវមកផ្សារពោធិ៍វង្សមកត្រង់ចារហូតចាដល់ផ្សារពោធិ៍វង្សហ្នឹងគឺយើងបត់ចាបត់មក300ម៉ែត្រហ្នឹងចាបត់ឆ្វេង30ម៉ែត្រហ្នឹងគឺឃើញហើយជាមួយនឹងសួនផ្កាឡា A7 ចាអញ្ចឹងសម្រាប់លោកអ្នកនៅក្នុងខេត្តបាត់ដំបងក៏ដូចជាចាអេដមីនផងដែរចាគឺមានសំណាងនឹងបានទៅឃើញហើយព្រោះយើងនៅចិត្តទាំងអស់គ្នាណាចាអញ្ចឹងសម្រាប់បងប្អូនយើងដែលបានមកកាត់ខេត្តបាត់ដំបងចាកំភ្លេចចាមកលេងសួនផ្កាចាមើលទៅគឺស្រស់ស្អាតស្រស់ស្រាយមែនទែនចាអញ្ចឹងបើកពីថ្ងៃទី29យើងនេះហើយអាចមកកំសាន្តទាំងអស់គ្នាផ្ដិតយកជាមួយនឹងរូបភាពដ៏ស្រស់ស្អាតជាពិសេសសម្រាប់កូនកំលោះកូនក្រមុំដែលមាន pre wedding ណាចាគឺទីតាំងពិសេសតែម្ដងហើយចាចាអញ្ចឹងខ្ញុំសូមបញ្ចប់ជាមួយព័ត៌មានខ្លីរបស់យើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងលោកនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសសូមអរគុណសូមជម្រាបលា